បាទគោរពជម្រាបសួរទៅកាន់ពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ជាមួយនឹងវីដេអូថ្មីនៅក្នុងវីដេអូនេះខ្ញុំនឹងធ្វើការរីវីវជាមួយនឹងប្រភេទម៉ូតូ ហើយម៉ូតូនេះគឺមានការពេញនិយមខ្លាំងមែនទែនពីសំណាក់ប្រជាជនកម្ពុជារបស់យើងហើយជាប្រភេទម៉ូតូដែលកំឡុងខ្លាំងហើយស្ទុះល្អហើយអញ្ចឹងនៅឆ្នាំនេះគឺចេញស៊េរីឆ្នាំ2024ហើយមានពណ៌ថ្មីថ្មីស្អាតខ្លាំងមែនទែនពុកម៉ែផងអ្នកគ្នា អញ្ចឹងពុកម៉ែផងអ្នកគ្នាកុំភ្លេចធ្វើការតាមដានទស្សនាវីដេអូនេះតាំងពីដើមរហូតចប់ហើយកុំភ្លេចធ្វើការឡាយទៅលើវីដេអូនេះឲ្យបានកាន់តែច្រើនคลิกSubscribe ដាក់សញ្ញាកណ្ដឹង ដើម្បីទទួលបានជាមួយនឹងវីដេអូថ្មីថ្មីជារៀងរាល់ថ្ងៃចំពោះយ៉ាម៉ាហា SI-TER 155cc សេរីឆ្នាំ2024ប្រើប្រាស់ជាមួយនឹងម៉ាស៊ីន 153cc ផលិតបានកម្លាំង13.2kW នៅ9500rpm និងកម្លាំងរង្វិល 14.4Nm នៅ8000rpm ចំពោះការចាក់សាំងពីលីត្រគឺជាបានរហូតទៅដល់100kWអែនោះពុកម៉ែផងអ្នកគឺវ៉ាវខ្លាំងមែនទែនសម្រាប់ម៉ូតូមួយនេះ ប្រព័ន្ធបញ្ចូលលេខគឺមាន6វគ្គសម្បកកង់គឺជាប្រភេទសម្បកកង់ដែលអត់ពូវៀនកង់មុខទំហំ 90-80 កង់ក្រោយទំហំ 120-70 ភ្លើងមុខក្រោយគឺជាប្រភេទភ្លើង LED ដែលភ្លឺច្បាស់ល្អទម្ងន់ម៉ូតូ 121 គីឡូក្រាម ធុងសាំង 5.4 លីត្រគឺធំខ្លាំងមែនទែនប្រមាណផងអ្នកគ្នាហើយចំពោះម៉ូតូនេះគឺមានការធានាពីក្រុមហ៊ុនរយៈពេល 3 ឆ្នាំឬក៏ 30,000 គីឡូម៉ែត្រឯណោះ កុងតឺប្រភេទ LCD សោ Smart Key រន្ធសាកថ្ម USB មានថាមពល 12 W ប្រាំងមុខគឺជាប្រភេទ ប្រាំង ABS ដែលទើបតែអាប់ដេត ថ្មីនៅក្នុងឆ្នាំ 2024 នេះហើយចំពោះម៉ូតូនេះគឺមានច្រើនពណ៌មែនទែនពុកម៉ែបងប្អូនអ្នកអាចធ្វើការជ្រើសរើសបានហើយខ្ញុំនឹងដាក់ពណ៌នីមួយៗនៅលើវីដេអូនេះតែម្ដងហើយបើសិនជាម៉ែបងប្អូនអ្នកស្រឡាញ់ពណ៌ណាអាចធ្វើការ comment នៅខាងក្រោមវីដេអូនេះបានហើយចំពោះแอดมินផ្ទាល់គឺស្រឡាញ់ពណ៌ខ្មៅគឺស្អាតខ្លាំងមែនទែនសម្រាប់ឆ្នាំនេះខ្មៅរលើបរលោងតែម្ដងណាពុកម៉ែបងប្អូនអ្នកគ្នា ចំពោះតម្លៃដាក់លក់នៅក្នុងប្រទេសវៀតណាមចំពោះ SI-TER 153cc សេរីឆ្នាំ2024ប្រើជាមួយនឹងប្រាំងមុខ ABS នេះគឺតម្លៃដាក់លក់នៅក្នុងប្រទេសវៀតណាម 59,000 ដុងដែលគិតជាលុយដុល្លារគឺស្មើ2200ដុល្លារតែប៉ុណ្ណោះពុកម៉ែប៉ុណ្ណោះគ្នាអញ្ចឹងបើសិនជាម៉ែប៉ុណ្ណោះគ្នាចង់ទិញជីម៉ូតូអត់ពន្ធយើងអាចទៅទិញនៅវៀតណាមបានត្រឹមតែ2200ដុល្លារតែប៉ុណ្ណោះហើយបើចង់ទិញមានពន្ធ គឺយើងនាំចូលយកមកលក់នៅក្នុងប្រទេសកម្ពុជារបស់យើងបង់ពន្ធបង់អីត្រឹមត្រូវទៅតម្លៃវាជិត 3000 ណាពុកម៉ែបងប្អូនអ្នកគ្នាដែលសារឆ្នាំនេះវាប្រើស្មាតឃីហើយវាប្រើកង់មុខ ABS ទៀតអញ្ចឹងវារត់ទៅថ្លៃហើយចំពោះតម្លៃម៉ូតូមួយនេះអរគុណច្រើនពុកម៉ែបងប្អូនអ្នកគ្នាបើយើងប្រៀបធៀបជាមួយនឹង Exciter 2023 ដែលលក់នៅក្នុងប្រទេសវៀតណាមគឺតម្លៃវាត្រឹមតែ 1900 ទេដែលឆ្នាំនេះគឺកើនឡើងរហូតដល់ 300 ដុល្លារណាពុកម៉ែបងប្អូនអ្នកគ្នា អរគុណច្រើនវីដេអូនេះគឺមានតែប៉ុណ្ណឹងទេបើសិនជាពេញចិត្តកុំភ្លេច like subscribe ដាក់សញ្ញាកណ្ដឹងហើយយើងនឹងជួបគ្នានៅវីដេអូក្រោយ